ជាតិដែលខ្លាំងមិនមែនជាតិដែលខ្លាំងដោយសារតែការជេរប្រតិចគ្នាទេនេះខ្មែរយើងមិនដឹងជាតិទម្លាប់យ៉ាងម៉េចទេឥឡូវនេះជេរតែគ្នាខូចអស់មាត់សំបីតែលោកចាប់ដើមខមមិនជេរយកមកលោកលោកលោកអាស្មាវិញគេជេរអញ្ចឹងខ្មែរមិនមែនជាអ្នកចូលចិត្តជេរទេណាញោមញោមដើមមើលសម័យដើមនឹងរៀនប្រវត្តិសាស្ត្រស្ដាប់រឿងព្រះទាំងអស់មិនដែលណាជោគជ័យព្រោះជេរទេញោមជេរមួយលានអ្នកក៏មិនជោគជ័យដែរជេរមួយមួយម៉ឺនមួយសែនមួយកោតអ្នកឲ្យតែពួកនឹងប្រកែកជេរទាំងអស់ដើម្បីឲ្យអ្នកនោះលាញម្នាក់ជេរអត់តែលាញទេមែនទេញោមតែខ្មែរយើងមិនមែនជាអ្នកមានបព្វធរជេរគ្នាទេញោមអត់មានទេពាក្យទន់ភ្លន់សុភាពរៀបសារនិយាយដោយសុជីវធម៌មែនទេញោមណាតែចង់ឲ្យខ្មែរយើងខ្លាំងបើតើប្រដោះមនុស្សឲ្យចេះចេះញោមយុវជនណាក្មេងក្រោយហ្នឹងចេះទាំងអស់គ្នាចុះបើបិចឡើងវាដឹងតែពីជេរគ្នាបើមិនអញ្ចឹង17 18ចេះផឹកឲ្យលួយក្នុងអស់ឲ្យលេងហ៎ជក់ថ្នាំណាញៀនថ្នាំអញ្ចឹងអាការរៀនសូត្រអាការចំណេះដឹងរបស់វាអត់មានផងណែញោមមិនប្រមាណទេអ្នកអង្គុយក្អីជួមុខមិនប្រមាណឆ្នាំទេយ៉ាងច្រើនថា20 30ឆ្នាំទៀតណាយ៉ាងយូរផងថាប៉ុណ្្នឹងចុះថាយ៉ាងយូរផងអញ្ចឹងយើងថាស្រឡាញ់ជាតិណាស្រឡាញ់បានប្រមាណឆ្នាំទេមែនទេញោមនោះអ្នកដែលមាំមកគឺអ្នកដែលទៅតែចាប់ផ្ដើមមកហើយអ្នកទាំងអស់ហ្នឹងគឺយើងបានឆ្លៀតឱកាសសម្រាប់ឲ្យលោកបានរៀនសូត្រហ្នឹងទាំងអស់ហ្នឹងសម្រាប់ជាស្នូលដ៏សំខាន់របស់សង្គមជាតិរបស់យើងពាក្យស្លោកថាម៉េចបុរសជាសសរទ្រូងរបស់ប្រទេសជាតិហើយញោមដែលលើដែរបុរសហ្នឹងបានន័យថាមិនមែនតែប្រុសទេក្នុងហ្នឹងមានស្រីផងតែពាក្យហ្នឹងគេត្រូវថាបុរសមុនយ៉ាងណា